មានភ្លៀងធ្លាក់ខ្លះដែរក៏ប៉ុន្តែអត់ព្រមបាត់ក្តៅសោះនៅតែក្តៅដដែលហើយចំហាយទឹកយើងក៏នៅតែប្រើដែរបងប្អូននេះក្តៅណាស់ក្តៅឲ្យស្អុះទៀតអត់មានខ្យល់ទៀតចឹងបើបងប្អូនត្រូវការប្រភេទក្បាលចំហាយទឹកចាមានគ្រាប់ចំហាយទឹកម៉ូទ័រចំហាយទឹកបងប្អូនអាចតាក់ទងមកកាន់ page យើងខ្ញុំបានណាចានេះ តែណាគួតអស់ហើយបងប្អូនដាក់មកគឺគួតទឹកអស់ហ្មងវាមកចាក់ដល់ដីទេចឹងមកបងប្អូនត្រូវការបងប្អូនអាចតាក់ទងមកលើទូរស័ព្ទទាំង3ប្រព័ន្ធនេះខ្ញុំបានណាអរគុណច្រើនជម្រាបលា។